អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ងប់រឿងស្មុកស្មាញពេលនេះគង់សុជាតិនឹងជាវិបុលផ្អែមល្ហែមឡើងវិញក្រោយស្ងប់ស្ងាត់ព្យុះភ្លៀងគេសង្កេតឃើញថាអ្នកនាងគង់សុជាតិនឹងលោកជាវិបុលបានបង្ហាញនូវភាពស្និទ្ធស្នាលគ្នាជារឿយៗស្ដែងអំពីសុខសុភមង្គលអ្នកទាំងពីរបានរួមគ្នាចាប់ដៃ គូកសាងជីវិតបន្តទៅមុខទាំងការងារនិងស្នេហាស្នាមញញឹមជាច្រើនឲ្យឃើញថាអ្វីៗបានវិលត្រឡប់មកជាថ្មីអ្នកនាងគង់សុជាតិនិងស្វាមីបានដឹកដៃគ្នាទៅសាងសេចក្តីសុខនៅកោះមួយនៃទឹកដីកម្ពុជាអ្នកទាំងពីរបានថតរូបជាច្រើនសន្លឹកបង្អួតគេឯងឲ្យតាមដានគង់សុជាតិវិញឃើញតែញញឹម ឯស្រស់វិញស្រស់ស្រាយស្អាតផ្សំជាមួយនឹងឈុតសម្លៀកបំពាក់និងបរិយាកាសមុននេះត្រូវបានគេដឹងថារវាងគង់សុជាតិនិងលោកជាវិបុលបានលេចលឺផ្ទុះរឿងយ៉ាងរង្គោះរង្គើស្នេហ៍រហូតធ្វើឲ្យអ្នកនាងគង់សុជាតិពិបាកចិត្តគិតច្រើនពីមួយថ្ងៃទៅមួយថ្ងៃហើយមិនយូរប៉ុន្មានអ្នកនាងក៏ចូលសម្រាកនៅមន្ទីរពេទ្យប្រហែលជាមានការពិភាក្សាគ្នាដោយប្រការណាមួយទើបអ្វីៗប្រែមកជាធម្មតាវិញ បើមើលទៅលើពាក្យពេចន៍របស់អ្នកនាងគង់សុជាតិបានសរសេរបង្ហោះនៅលើបណ្ដាញសង្គមវិញបានលើកឡើងថាតោះសាងអនុស្សាវរីយ៍ជាថ្មីនៅលើទឹកដីកោះដ៏ស្រស់ស្អាតពេលវេលាបណ្ដាលឲ្យយើងជួបគ្នាពេលវេលាបណ្ដាលឲ្យយើងស្រឡាញ់គ្នាយ៉ាងណាបងគឺជាមនុស្សតែម្នាក់ដែលស្រឡាញ់អូន ចានេះគឺជាសកម្មភាពស្វីតស្វីតរបស់អ្នកនាងគង់សុជាតិនិងលោកជាវិបុល ក្រោយពីមានរឿងរកម្មរកគូគ្នាក៏ដូចជាល្បីរន្ទឺពេញបណ្ដាញសង្គមក៏ដូចជាវិស័យសិល្បៈតេតតងរឿងមេអ្នកទី3ចូលជ្រៀតជ្រែកក្នុងជីវិតគ្រួសារដ៏មានសុភមង្គលមួយនេះក្រោយភ្លៀងមេស្រឡះពេលនេះពួកគាត់សាងអនុស្សាវរីយ៍សាយជាថ្មីធ្វើឲ្យហ្វេនហ្វេនលួចច្រណែនចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា